អសុំគ្រប់ជំរាបសួរបងប្អូនបងប្អូនជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីគ្រប់ជាទីស្រឡាញ់បាទឯនេះចង់នាំបងប្អូនមើលចម្លាក់របស់ដូនតាយើងដែលមានឆ្លាក់នៅឯប្រាសាទបាយ័នបង្ហាញអំពីការសាងសង់ការបុកគ្រឹះមុននឹងសាងសង់ប្រាសាទបាទអញ្ចឹងចម្លាក់ទាំងនេះគឺបង្ហាញអំពីការបុកគ្រឹះមុននឹងសាងសង់ប្រាសាទគឺយើងសាងសង់គ្រឹះហើយរឹងមាំជាមុនសិនហើយបច្ចេកទេសនៃការបុកគ្រឹះពីដើមយើងមិនមានបច្ចេកទេសទំនើបដូចបច្ចុប្បន្នមានគ្រឿងម៉ាស៊ីនគ្រឿងអីបុកគ្រឹះទេបងប្អូនគេប្រើអាចារ្យបុរាណគេហៅថាជើងដំរីបាទជើងដំរីដើម្បីបុកហើយប្រើដៃទៀតបាទតែបច្ចេកទេសនៃការបុកគ្រឹះសាងសង់ប្រាសាទយើងប្រើដីក្រហមយើងប្រើកបោបាទលីគ្នាហើយបន្ទាប់មកបានយើងដាក់ថ្មបាយក្រៀមបាទថ្មបាយក្រៀមបាទឬយើងហៅតាមភាសាអង់គ្លេសហ្នឹងថា laterite ឬក៏ lava ថ្មបន្ទុះភ្នំភ្លើងណាបងប្អូនថាយើងហៅថ្មបាយក្រៀមបាទហើយបន្ទាប់ពីថ្មបាយក្រៀមមកខាងលើថ្មបាយក្រៀមហ្នឹងបានរៀបថ្មភក់បាទភក់ថ្មបាយក្រៀមគឺមួយក្នុងការកសាងគ្រឹះក៏ដូចជាកំពែងបាទរបងប្រាសាទហើយថ្មភក់គឺសម្រាប់រចនាលម្អក្បូរក្បាច់រចនាខាងលើនេះគឺបច្ចេកទេសបាទបច្ចេកទេសនៃការតម្រៀបថ្មការសម្លៀងថ្មបញ្ចូលគ្នាដាក់ថ្មឲ្យចូលគ្នាឲ្យស៊ីគ្នាបងប្អូនបាទអញ្ចឹងមានអ្នកអូថ្មបាទនេះខ្សែទាញណាទាញថ្មអញ្ចឹងបានយើងឃើញថ្មរៀងប៉ហោងប៉ហោងសងខាងទូទូហ្នឹងគឺដើម្បីដាក់ពលួញឈើឲ្យចងខ្សែដើម្បីទាញឲ្យយើងដាក់រនេលពីក្រោមហ្នឹងឈើមូលហ្នឹងដើម្បីងាយស្រួលក្នុងការទាញឬក៏អូសដោយដំរីបងប្អូនបាទហើយចម្លាក់កន្លែងនេះគឺកន្លែងខ្លះនៅល្អដែរកន្លែងខ្លះទៀតអាសក្រិរលដោយសារកតាអាកាសធាតុហើយភ្លៀងបាទអញ្ចឹងទៅកន្លែងខ្លះច្បាស់កន្លែងខ្លះអត់សូវច្បាស់ទេបងប្អូនតែយ៉ាងហោចណាស់ក៏យើងដឹងបច្ចេកទេសនៃការសាងសង់ការបុកគ្រឹះហើយការតម្រៀបថ្មបាទបញ្ចូលគ្នាអញ្ចឹងបងប្អូនមួយចំនួនលើកមុនគាត់គិតថាជាអាទិទេពជាអេលៀនជាមនុស្សក្រៅភពហើយអាទិទេពជប់ប្រាសាទអីចឹងតែធាតុបន្តដូនតាយើងបាទចំណាយឈាមស្រស់សាច់ស្រស់ដើម្បីកសាងប្រាសាទបូជាដល់ព្រះមហាក្សត្រក៏ដូចជាសាសនាអាទិទេពបាទបាទកន្លែងនេះគឺបង្ហាញអំពីការកាត់ថ្មបាទកាត់ថ្មមានញញូហើយមានថៅបាទហើយមានដែកស្បែងបាទកាប់កោះលីសែងហើយបងប្អូននឹងស្រាប់ហើយកន្លែងយកថ្មធំជាងគេនៅក្បែរភ្នំកលែងយើងហៅទៅថ្មអូថ្មដាំបាទជាស្រ័យបងប្អូនណាអូថ្មដាំក្បែរប្រាសាទបឹងមេលីដែរនៅម្ដុំនឹងគឺសម្បូរថ្មធំជាតិជាពិសេសគឺថ្មភក់សម្បូរមែនតែនបាទបងប្អូនអញ្ចឹងនឹងជាទឹកតាងបង្ហាញអំពីការកន្លែងណាយកថ្មបាទបងប្អូនខ្លះគិតថាថ្មហ្នឹងគឺធ្វើបាទធ្វើ
ីធម្មជាតិលាយនេះលីនោះមានគ្រឿងផ្សំអីឲ្យคล้ายទៅជាថ្មហើយខ្លះទៀតថាថ្មមុនដំបូងនឹងទុននៃអញ្ចឹងណាបងប្អូនតែធាតុពិតយើងឃើញទឹកតាងនៅអូថ្មដាប់គឺមានថ្មធម្មជាតិថ្មភក់ហើយបពៈបរោះបាទបពការីជនយើងខំប្រឹងណាដើម្បីកាត់ដឹកជញ្ជូនថ្មតាមផ្លូវទឹកទាំងប្រាំងទាំងវស្សាដើម្បីមកដឹកជញ្ជូនមកកសាងវស្សាដើម្បីដល់ទុកដល់កូនចៅបាទជំនាន់ក្រោយបានគ្រប់បូជាបាទថែរក្សាទាំងអស់គ្នាបាទបងប្អូនអញ្ចឹងគឺបច្ចេកទេសសត្វសាស្ត្របាទមិនមានអាទិទេពណាមកជប់ដោយតាមរឿងព្រេងមួយចំនួនប្រើមន្តអាគមអីទេបាទបងប្អូននេះសត្វតែកម្លាំងញើសឈាមសត្វតែប្រើកម្លាំងបាយទ្រាំនឹងបានថ្មម្ដុំម្ដុំនឹងទ្រាំទៅបានប្រាសាទដ៏ធំសំស្កាយទុកដល់កូនចៅជំនាន់ក្រោយបានឃើញនឹងមិនដឹងថាដូនតាយើងនឹងនឿយហត់លំបាកយ៉ាងណាបាទទ្រាំនឹងបានប្រាសាទបាទតែមិនអាចកាត់ថ្លៃបានដូចជាប្រាសាទបាយ័នបាទអរគុណច្រើនបងប្អូនដែលបានតាមដានទស្សនាហើយកោះកូនកណាក៏សូមកាន់តៃជាស្រ័យភ័យទោះបាទគណៈពេលនេះខ្ញុំបាទសេចក្តីសូមអរគុណសូមជម្រាបលា